ប្រឹងឡើងកូនប្រឹងឡើងអូកូនអើយកូនមិនដឹងថាអ្នកសច្ចង្គនៅណាទៅកូនអើយដើររកគ្រប់ច្រកលហកហើយកូនប៉ាណាត់កូនឯងណាកើតមករូបរាងស្អាតបាទមិនគួរណាត្រូវអំពើគេកូននិយាយមិនចេញចិត្តកន្លះឆ្នាំហើយមើលអស់ហើយប៉ែតនៅក្រៅប្រទេសឥឡូវខំជិះយន្តហោះមកស្រុកខ្មែរមករកអ្នកសច្ចង្គពូកែស័ក្តិសិទ្ធដើម្បីព្យាបាលកូនប៉ែតមើលអស់ហើយប៉ែតប៉ុន្តែមើលមិនជាសោះឥឡូវជិះយន្តហោះមកស្រុកខ្មែរមករកអ្នកសច្ចង្គឬសូនអ្នកសច្ចង្គពូកែស័ក្តិសិទ្ធដោះមន្តអាគមគាថាដោះអំពើនឹងបានឲ្យកូនខ្ញុំនិយាយចេញមិនដឹងអ្នកសច្ចង្គនៅណាទេកូនហើយដើររកឡើងគ្រប់ច្រកភ្នំហ្នឹងបើវាសនាកូនមានមែនកូននឹងបានជួបអ្នកសច្ចង្គនឹងដោះអំពើជូនកូនបានកូនអញ្ជើញបានកូនហត់ហត់ហត់តើកូនតោះទៅមុខទៀតកូនថាមកកូនហត់ហត់ត្រមតកូនត្រមតអូយអ្នកសច្ចង្គណាទៅលោកអ្នកក្មួយចៅស្រីត្រូវអំពើគេណាមិនមែនបានពួកឯងដឹងនឹងហើយត្រូវអំពើគេខ្ញុំជឿយន្តហោះមកពីបរទេសនាំកូនខ្ញុំនឹងមករកអ្នកសច្ចង្គហ្នឹងដើម្បីមើលកូនខ្ញុំត្រូវអំពើគេពួកឯងមានស្គាល់អ្នកសច្ចង្គនឹងម្ដុំណាអត់ទេខ្ញុំនឹងហើយសច្ចង្គពួកឯងលេងសើចណាអ្នកសច្ចង្គណាស្លៀករ៉ូបអញ្ចឹងអត់ទេកុំលេងសើចជាមួយខ្ញុំខ្ញុំបញ្ញាប់មែនទែនមានស្គាល់អ្នកសច្ចង្គអត់ចង់ប្រាប់ថាក្មួយស្រីគ្មានពេលវេលាច្រើនទេ5នាទីបើជួយមិនទាន់ទេគ្រោះថ្នាក់ដល់ជីវិតអញ្ចឹងមកថានៅលេងសើចអីគេប្រាប់ខ្ញុំមកថាអ្នកសច្ចង្គនឹងម្ដុំខ្ញុំទៅរកឥឡូវខ្ញុំសូមអង្វរចុះណាខ្ញុំមាននាទីជាអ្នកប្រោះសัตว์ឥឡូវឲ្យខ្ញុំប្រោះជីវិតសัตว์សិនមកចាំនិយាយគ្នាពូនេះតប៉ែមែនវើយពូឥឡូវចេះខ្ញុំឲ្យលុយពួកឯង100ឡាពួកឯងគាត់ប្រាប់ខ្ញុំថាអ្នកសច្ចង្គនឹងម្ដុំណាថាឥឡូវទុកឱកាសសម្រាប់ខ្ញុំប្រោះសัตว์មកដាក់ដៃពួកឯងស្អីគេមកប្រោះសัตว์ហ្នឹងខ្ញុំអ្នកសច្ចង្គអើយពូអើយលេងសើចតែអ្នកសច្ចង្គអីមុខចឹងក្បាលចឹងរោបចឹងឬឯងលេងសើចម៉េះថាអាយុជីវិតក្មេងសំខាន់ជាងដាក់ចុះមកខ្ញុំជួយពូសំខាន់នឹងហើយបាទខ្ញុំត្រូវការអ្នកសច្ចង្គហើយអ្នកសច្ចង្គនៅណាប្រាប់ខ្ញុំមកកុំលេងសើចថាខ្ញុំនឹងហើយអ្នកសច្ចង្គអូយអូយវាយក៏ជុំម៉េះខ្ញុំចង់បានអ្នកសច្ចង្គខ្ញុំមើលកូនខ្ញុំឥឡូវនេះខ្ញុំបញ្ញាប់មែនទេនេះឥឡូវនឹងដាក់ចុះមកដើម្បីខ្ញុំប្រោះជីវិតសัตว์លេងយីមែននិយាយមែនអ្នកសច្ចង្គចឹងខ្ញុំអ្នកសច្ចង្គចង់ណាដាក់ចុះមកសុំវងដាក់ចុះសិនមើលកើតមែនណាមើលកើតមែនចង់អីលើដល់ថ្នាក់ហ្នឹងវាខាន់មកសុខខ្មែរយូរចង់ឡើងវាសរោបចឹងដាក់មុខចេញអើពូថាមិនកើតកុំណាពូវាកូនត្រូវការបញ្ញាបន្ទាន់នេះខ្លាចតែមើលមិនទាន់ហ្នឹងកូនខ្ញុំកើមកជីវិតអត់យកចេញទេនេះនឹងមើលទៅសកតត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 សំតាក់សេះសតោមើចៅស្រីនិយាយមើកូនប៉ាហើអូយប៉ាខ្ញុំនិយាយបានទេប៉ាអូយនិយាយបានមែនអូយនេះសច្ចង្គមែននេះសច្ចង្គមែននេះសច្ចង្គកូននិយាយមើប៉ាខ្ញុំសរ ABC មើ ABC D E F G H I J K L M N O P Q R S T U V W X Y Z អីកូនយកនិយាយមើហើយអូនកូនអើយអូយអ្នកសច្ចង្គឥឡូវពុះស្លៀកអាប់ដេតសម្បើមណាឥឡូវលេងសរោបសាអីណាណៃនេះអូរឿងនឹងវែងឆ្ងាយណាស់មិនវិញខ្ញុំគោះហៅដឹកគុណនឹងហៅមិនហៅលោកតាក៏បានដែរមិនវិញលោកតារឿងនេះណាចៅប្រុសចង់និយាយថាលោកតានឹងចុះទៅស្រង់ទឹកណារៀបចុះទៅនឹងក៏ដោះស្បង់ស្បៃនឹងរូមទៅឈើច្រតដាក់នៅលើគោកពេលដែលអាត្មាចុះទៅស្រង់ទឹកនឹងស្រាប់តែមានក្មេងទេសចរមកពីណាទេមិនដឹងជាងវាចង្រៃអីវាលួចឈើច្រតលួចស្បង់ស្បៃអាត្មាទៅបាត់អាត្មាឡើងមកវិញអត់មានស្អីរុំខ្លួនប្រានក៏កាច់ស្លឹកឈើនឹងយកមករុំខ្លួនប្រានធ្វើដំណើរចេញជាបន្តបន្ទាប់មកជួបនារីទេសចរ2នាក់នារីទេសចរ2នាក់រូបក៏ស្អាតនិយាយពីរូបស្រស់ស្រងលោកដូចនៅលើបមាត់ចត់ចកេះសំទ្រង់ជង្គង់សំបត់ចិត្តក៏សប់រស់សុភ័ក្រឲ្យរូបនឹងដល់តាតាក៏យករូបនឹងមកស្ទាកដល់ដោះអសន្នសិនទៅ
ហើយក៏បានជួបកណ្ណាហ្មងទៅងើយបានជួបចៅប្រុសចៅស្រីប្រុសសាត់សិនទៅអូយអរគុណហើយអ្នកសច្ចាំងលោកតាអើយបានជួបចៅបាទអរគុណចានេះជាយន្តហោះជាមកឆ្ងាយណាស់តម្រំជាបាល់កូនស្រីជាត្រូវអំពើគេមើលប៉ែតមិនអស់ហើយមើលអត់ជាទេជាហើយសុខចម្រើនហើយចៅអើយសុខចម្រើនចៅសុខចម្រើនហីលោកតាអូយលោកតាអើយខ្ញុំឃើញអាមូននោះវាកាន់អាស្បងសសនោះខ្ញុំថាបោះលោកតាហើយចាអូខ្ញុំក៏បាយយកមកវិញអាត្មាហីខ្ញុំគិតក្នុងចិត្តថាលោកតាអញបាត់ចដៅស្រាតហើយមិនស្រាតទេខ្ញុំក៏ប្រឹងជួយយកមកម្រងលោកតាបានរកមកពីណាពាក់សំលេះតាធ្វើដំណើរចេញមកនោះក៏ជួបចៅស្រី2នាក់មានចិត្តសប្បុរសធម៌នោះក៏ជួបនោះតាតាក៏ស្លៀកបដោះអសន្នទេអាចៅអើយហ្នឹងហើយអូនឯងមើលថាអ្នកសច្ចាំងហីបងមិនជឿណាអូនបងមិនជឿទេដបងនោះទេហើយឥឡូវដល់ពេលឲ្យសុំប្រោះសັດគាត់ដឹងថាត្រូវកូនបងត្រូវអំពើគេគាត់ដឹងមកហីបងមិនជឿបើមុខចឹងស្លៀករ៉ូបចឹងបងមិនជឿលោកតាប៉កែណាបងហើយនេះសំនាងចេះមានបោកអីនៅហ្នឹងខ្ញុំបើមកឃើញតែឯងខ្ញុំវាយហើយខ្ញុំថាមនុស្សឈួតហ្នឹងហើយឥឡូវហ្នឹងបាននេះហើយបានជីហើយបានជីហើយអូលោកតាប៉កែណាបាទអរគុណចាលោកតាសុខចម្រើនចាលោកតាអរគុណច្រើនបាទ